សួស្តីជួបញ៉ាំបងទៀតហើយពីរបៀបបោះខ្សែជ្រាក់នៅក្នុងស្ពានមិនគប់នៅចិត្តតែហើយតែមកជើទៅខាងខាងជម្រាបវងក្នុងស្ពានចាក់មិនចាក់ចឹងមកអង្គទៅដោះតែមានសំប្រាក់ចេះដាក់ឈ្មោះច្រើនទៅតាក់ម្ដងណាទៅដោះហ្នឹងមកសិនពីនៅនេះសោះសោះសិនសោះសោះសិនរមកតាក់ចឹងមើលតែយើងជីកដាវតិចតែដោះតាមផ្លែផងI'm not sure if you're going to be able to do that.
ដុំនឹងដែរចិត្តអស់ហើយតែសារយើងមុននឹងយើងដកយកអាកណ្ដាលចេះចេះចេញនេះគឺឆ្កឆ្កទៅចឹងនេះរសើរហ្នឹងរសើរបាត់ពីអានេះសញ្ញាអឺចាក់ចាក់ធ្នោះទៀតs o
ខ្សែចូលមកស្រកចូលទៅទៅទៅស្រួលស្រកមកហើយយើងតាក់ចូលមកយើងនិយាយថាមុខនេះតាក់ចូលបាល់បានហើយណាបងយើងលេងចឹងវាអត់ងាយឆាប់ខូចខ្សែចឹងខ្សែមកដុំយើងអាចលេងមួយឆ្នាំឬពីរឆ្នាំចឹងមកបាត់នេះគួរចូលមកហើយដល់ណាស៊ីណូនេះស៊ីណូគីសខៃអស់តែនេះមានច្រើនហើយហើយមកមកនេះគាត់មានឈប់ធំដល់ខ្ញុំ3ម៉ែត្រកៅដៃវ៉ាឈប់ធំខ្ញុំលេងមួយชีมันเอาไอติมเพสนับกดหาโอเคขอบคุณจราบมาบ้านโอนาบ้านตามบ้านการรูปสายจะเปียกแบบนั้นใจจุดบอกโอนเยอะเลยขอบคุณบ๊ายบาย